ាន់យើងនិយាយតាមតែនោះតែអងនឹងអសូរថ្ងៃបន្ថែមដែរតែក្នុងនេះនេះមិនមាននិយាយអីច្រើនទេភាសាមកវិញអ่ะហើយនាងហើយថ្ងៃទទួលតែ40នាក់ទេហើយចាស់ឈ្មោះដូចបានខ្ញុំប្រសាងទាំងញញោមដូចជា20នាក់ទៀតទាំងសាលហើយជើងដាក់នាក់ទៀតកណាអត់សង្ឃឹមនេះលោកម្ចាស់គ្រូអីជាង1000នោះញាតិធម៌ប្រាប់កណាថា650កណាខំអោតែដល់ជាង1000អស់សង្ឃឹមហើយលោកគ្រូកណាសងអោមកនជាងសវត្តយានសាស្ត្រហ្នឹងដែលមានប្រព័ន្ធនៅក្នុងការស្អាតស្អាតជាង1000ជាងហ្នឹងសម្រាប់តែយានហោះសម្រាប់ការចាយវាខ្លាំងណាស់ខ្លាំងសម្រាប់ម៉ាយតេកមុំចំណៃឯទាំងអស់ហ្នឹងគឺយើងតែតែខ្លួនទេនឹងហ្នឹងតែសម្រាប់ប្រព័ន្ធខ្លួនឯងទៅចឹងដែរហើយ19ថ្ងៃមកតែ19ថ្ងៃដល់ពេលហាងពេលនេះគឺតាមយើងបន្តទៅមានសំណួរមួយដែលខ្ញុំនឹងឡើងខមមិននៅក្នុង Facebook តាមពេលជាជាអីក៏ជាហានដែលបូជាដល់ព្រះពុទ្ធសង្ឃឬការពេលដល់ព្រះស្ទីផសង្ឃឬទេមកទៀតនៅក្នុងហានដែលបានបូជាដល់ព្រះសម្មាសម្ពុទ្ធហើយគឺអានមានខុសអីទេបើពីខុសក៏លោកអាចធ្វើជាវិជាវិជ្ជាបានក្នុងវិជាវិជ្ជាហ្នឹងលើកឡើងដៃពីបងជីវរហ្នឹងគឺអាចយកតែតែបានទេជីវរគឺបើសិនជាចាំពីជីវរយកបានទេដល់ដូរដូរទៅជាលុយឬគឺជាអីដើម្បីធ្វើជាសកលមកជាព្រះអង្គវិញប៉ុន្តែក្រៅពីជីវរជាវិជ្ជាបានបានអញ្ចឹងអានឹងពិខោរបស់ពិខោក៏លោកអាចសេសាំងហាក់សេសាំងណាអាចអសូកាសេសាំងសុំអំពីពិខោសាំងវិញហ្នឹងអញ្ចឹងគឺពិខោសាំងអាចយកពីផ្លាយព្រះអង្គឲ្យសុំការសេសាពីព្រះអង្គយកមកឆានបានសម្រាប់ញាតិញោមជាវិជ្ជាវិជ្ជាអញ្ចឹងមានន័យថាការអនុញ្ញាតនឹងអនុញ្ញាតញាតិញោមជាវិជ្ជាវិជ្ជាវិញ្ញាណចាក់ហ្នឹងជាវិញ្ញាណចាក់ប្រចាំក្តីជាវិញ្ញាណចាក់ម្ដងកាលក្តីឧទាហរណ៍ថាពួកព្រះអង្គដែលគេយកទៅដាក់នៅកន្លែងណាមួយហើយគេយកចង្ហាន់ហ្នឹងទៅថ្វាយព្រះអង្គពីនោះទៅតរដាក់ណាយយកអីមិនបានពីនោះទៅថ្វាយអង្គព្រះអង្គហើយពីនោះទៅបោសសម្អាតនៅទីហ្នឹងបងអាព្រះអង្គទៅទៅហើយក៏សុំចង្ហាន់ហ្នឹងមកហ្នឹងក៏គួរប៉ុន្តែបើសិនជាមានវិញ្ញាណចាក់គេថែរក្សានៅទីហ្នឹងហើយយើងមិនគួរយកទេអានឹងគឺសំគួរដល់វិជ្ជាវិជ្ជាអ្នកបង្អែព្រះអង្គសម័យទេគឺត្រៃអនុមចឹងទៅហើយសម័យក្រោយមកព្រះអង្គតែនៅពីអ្នកណាដែលទៅបង្អែថែសាបោះជូរសម្អាតកន្លែងនោះឯងគឺជាវិជ្ជាវិជ្ជារបស់ព្រះអង្គចឹងសំគួរក្នុងការទទួលនៅរបស់ទាំងអស់នោះហើយញាតិញោមប្រគេនព្រះអង្គដូចភេសជ្ជៈដូចទឹកខ្ញុំបូជាព្រះអង្គហើយខ្ញុំមិនសម្អាតកន្លែងព្រះអង្គអីចឹងទៅខ្ញុំជាវិជ្ជាវិជ្ជានៅផ្ទះហើយថាថាអង្គរព្រះអង្គនៅផ្ទះអញ្ចឹងខ្ញុំសុំពីព្រះអង្គវិញសុំពីព្រះអង្គវិញរបស់នេះគឺជារបស់ញោមហើយជារបស់ញោមហើយអញ្ចឹងឡើងតែជារបស់ព្រះសម្មាសម្ពុទ្ធទៀតហើយដូច្នេះខ្ញ
យើងអាចយកទៅធ្វើទីនតព្រោះគេដល់ពិខុសសង្ឃតក៏បានណាព្រះអង្គគង់ពោះជាពិខុសសង្ឃប៉ុន្តែបើរបស់សំណែនដែលថាយើងអាចមិនគួរដល់ការខ្វាយដល់គេដល់ពិខុសសង្ឃដោយសារសំណែនទាំងអស់នោះមានគុណធម៌ឯណាគង់ពោះឬពិខុសសង្ឃសែនទេវតាក្តីសែនពុទ្ធម្តាយក្តីអ្នកទាំងអស់នោះត្រឹមសាល5ឯហ្នឹងទេវតាឯហ្នឹងហើយទៅយកតែប្រគេនពិខុសសង្ឃអានឹងគេមិនសមគួរជាកខជាអីអញ្ចឹងណាតែការបូជាចំពោះព្រះសម្មាសម្ពុទ្ធអាចជាបញ្ហាទៅព្រះអង្គមានភាពខ្វល់ខ្វាយស្វៀងជាសង្គមនៃការប្រគេនដែរគឺខ្ញុំជាវាជាពីរបស់ញោមបញ្ហាហ្នឹងតែហ្នឹងហើយចុងក្រោយទៀតនៅញោមផងអានេះចុងក្រោយគេគណៈសម្បអរគុណទៀងណាមានសន្ទួមួយទៀតតាមគាត់សួរមុនហើយហើយក៏ឃើញមេរៀនលោកចាស់គ្រូលើកឡើងពីអង្គសង្ឃនៃការមិនវាចាចង់និយាយថាមិនប្រព្រឹត្តនៅតាមមេហ្នឹងមានចំណុចទី4តើតោងនឹងមិនបង្ការទិសស្រីឬក៏មិនការទិសទឿយគណៈនៅចាំថាគណៈគ្រប់ខុសនៅក្នុងទីទុបមួយគណៈមានអខុនទីទុបមួយពោសាប្រព័ន្ធហ្នឹងពីលោកចាស់គ្រូសាសុខជាព្រះអង្គបានទេសពីរឿងនឹងដែរថាការទិឃើញហ្នឹងដោយសារជាវិបាកកម្មវិបាកកម្មអញ្ចឹងប៉ុន្តែអត់បាននិយាយពីរឿងកម្មវិញគេតែនិយាយខ្លីទេគណៈសតៃគណៈខុសហើយមានបងប្អូនភេទទី3ហ្នឹងគាត់ចូលមកជេរហ្មងគណៈបច្ចុប្បន្នវីដេអូនឹងបាត់ហើយមានជាមួយគណៈមួយសាខាតន្ត្រីយូរហើយលោកម្ចាស់យល់រឿងទៅឲ្យគណៈនឹកឃើញម្ដងមកថាមកជេរហ្មងជេរថានិយាយអត់ចេះតែលើកចេះតែទេសនាតាមទឹកធិខ្លួនឯងហើយអត់គិតពីរឿង gender អត់គិតពីអីអញ្ចឹងគណៈសុំសួរថាតើការជេរព្រះគុសងអញ្ចឹងមានបាបធ្ងន់យ៉ាងណាដែររួមចាស់គ្រូហើយគណៈរឿងលឺចិត្តណាស់នៅពេលដែលបានផុសអញ្ចឹងធ្វើឲ្យមានការគេចូលមកជាអញ្ចឹងអញ្ចឹងនឹងរឿងមួយហើយរឿងនេះទៀតដូចតាណាសូមសួរតកតងនឹងការបូជាព្រះសម្មាសម្ពុទ្ធថាយើងមានពុទ្ធិមានៅតាផ្ទះអញ្ចឹងតើយើងជាកុហកកណាតកណាអសិលចេះដែររឿងហ្នឹងកណាសូមសួរព្រះអង្គថាសូមគេងជំនួសដល់លោកចាស់គ្រូថាតើយើងគួរបូជាអីដល់ព្រះអង្គដូចជាផ្កាការជូកឬក៏ការមលិះឬក៏តកតងនឹងអ្វីទៀតណាកណាអត់ដឹងកណាមានដូចជាទឹកផ្លែឈើទឹកអីហ្នឹងកណាក៏មិនគិតថាដូចមិនសមរម្យប៉ុន្តែនៅក្រោយមកគេឃើញគេដាក់ដែរឃើញនៅតាមវត្តគេដាក់អញ្ចឹងដែរអញ្ចឹងកណាសុំគេសម្ងួនលោកចាស់គ្រូថាតើគួរបូជាអីឲ្យសមរម្យហើយឲ្យត្រូវនឹងពុទ្ធអវត្តហើយយើងធ្វើទៅមិនខុសវិន័យព្រមចាស់គ្រូគួរបូជាយ៉ាងម៉េចដែរព្រោះការបូជាពុទ្ធពធប្រសងគឺជាបូជាធម៌អញ្ចឹងតាសូមគៀនសំណួរនឹងមួយទៀតព្រមចាស់គ្រូអញ្ចឹងសូមអរគុណច្រើនទៀតយ៉ាងគេនឹងរឿងតើតងអ្នកជេរនឹងការបោកបក់មួយវាអត់មានអីជារឿងដែលគូរិគុណរឿងគូថាអ្នកទេយ៉ាងណាទីទៅទីអីយ៉ាងណាក៏
តហើយក៏ជារឿងរបស់ពិបាកតាមទេអត់មានរឿងឲ្យត្រូវស្អប់នឹងនឹងទីទៅទោះជាមួយនឹងគាត់ទេវាបានការមកគាត់ថាគាត់ក៏មិនមែនអ្នកប្រមងអញ្ចឹងអ្នកចង់អញ្ចឹងព្រោះឯងពុកណាឯងខ្លះគាត់ថាមានការអន់ចិត្តអីអីអញ្ចឹងទៅប៉ុន្តែក៏មានដែរច្រើនឬគាត់ចាប់តាមព្រមទទួលហើយរឿងហ្នឹងគឺនឹងប្រមនៃការឧទរដានកូនស្រីអ្នកកូនស្រីគាត់អត់យកសាមីគាត់ទៅស្រឡាញ់ស្រីដូចគ្នាអញ្ចឹងទៅហ្នឹងគេជឿមានបាក់កម្មមកគាត់ទៅអញ្ចឹងហើយយើងនឹងត្រង់កូនឯងត្រូវតែមានសាមីត្រូវតែបង្ការកូនទៅស្អីស្អីគេហៅអញ្ចឹងអាហ្នឹងយើងបង្ខំដោយការធ្វើកម្មមកចាត់ចែងអញ្ចឹងហើយយើងអ្នកសិក្សាអូយើងមិនព្រមព្រោះកន្លែងនេះយើងមានការតុកហ្នឹងការតុកនេះញោមបាក់ចិត្តច្រើនញោមបានមានកូនតោះប្រើអីយ៉ាងបាទហ្នឹងគេហ្នឹងគេឡាក់សួរថ្ងៃហ្នឹងថាគេជួបច្រើនគេសួរអីចឹងណៃធ្វើម៉េចគឺរឿងហ្នឹងវាត្រូវតែប្រោមហ្នឹងត្រូវតែប្រោមហ្នឹងគេគេជាជាបាក់អានមកគាត់ហ្នឹងអញ្ចឹងមានយើងចាត់ចែងដំណើរចូលហ្នឹងណាហ្នឹងអញ្ចឹងហើយយ៉ាងទៀតការទេសនាក៏ដូចគ្នាដែរត្រូវយល់ពីចំណុចទាំងអស់ហ្នឹងមិនអាចទៅតែដៀលមិនអាចទៅថាទៅនេះខ្លួននេះទេអញ្ចឹងបើក្នុងសមាសថ្ងៃគេមានបណ្ដាលភាពសេរីភាពតាមធម្មតាតែឲ្យយើងអ្នកសិក្សាគោលគឺវិបាកការមកចាត់ចែងអញ្ចឹងយើងនិយាយឲ្យស្រួលគឺប៉ះពាល់ទៅនឹងឯងគេនិយាយថាគាត់មានលក្ខណៈគាត់សុភាពអញ្ចឹងហើយយើងទៅថាគាត់តែចុះហ្នឹងគឺលក្ខណៈមើលងាយគេនឹងឯងដូច្នេះយើងគ្រាន់តែទទួលស្គាល់ពីវិបាកអាហ្នឹងយ៉ាងណាយ៉ាងណាចាត់ចែងនៅសពគ្រប់មានហេតុមានតិចមកតាមទៅហើយអ្នកដែលមិនពេញចិត្តគេយើងឬក៏អីយ៉ាងណាអាហ្នឹងគេវិញរបស់គាត់ឬក៏គាត់ក៏គាត់ក៏មិនចាំងអញ្ចឹងដែរតែធម្មជាតិគាត់មកអញ្ចឹងដូច្នេះគាត់ទទួលអញ្ចឹងគាត់រស់នៅអញ្ចឹងហើយដែលយើងទៅប្រឆាំងជាមួយនឹងជីវភាពរបស់គាត់ឬក៏ហេតុរបស់គាត់អញ្ចឹងមកការជាការតោម្ដងឲ្យឲ្យគាត់ជេរគាត់អីទៀតអាហ្នឹងក៏មានដែរទីតែប្រកបតាមសិក្សាស្នាធ្វើរៀនធ្វើគាត់ក៏សំាយចិត្តទាំងអស់ហ្នឹងដែរលើកាផនទាំងឡាយហ្នឹងលោកថ្ងៃរូបរាងកាយស្អាតអីហ្នឹងមានអ្នកខ្លះស្រឡាញ់លោកដូចព្រះមហាចារ្យណាស់ហ្នឹងលោកធ្វើខ្លួនលោកឲ្យទៅពេញប្រប៉ោងអីចឹងទៅប្រការគេស្រឡាញ់ហើយមានការបាបដល់គេទៀតលោកទៅអតិថានក្នុងសង្សារវដ្តដែលមិនទាន់រួចផតចាក់ទៅចេះតែប្រាថ្នាអញ្ចឹងទៅធ្វើបន់ប្រាថ្នាឲ្យរូបស្អាតរូបអីទៅបានទៅរហ័នគេស្រឡាញ់ច្រើនទៅការទុកទៅវិញមិនលោកការទុកទេវានាំអំពើទុកដល់គេហ្នឹងនាំគេស្រឡាញ់ទៅស្រឡាញ់ទៅរហ័នទៅរហ័នអត់មានដំណេកជាមួយហ្នឹងវានាំគេការបាបដល់ដល់ប្រជាជនទាំងឡាយទៅទៀតហ្នឹងមកអីទៅទាំងអស់ហ្នឹងហ្នឹងតែចឹងគឺអត់មានមានអីទេណាជេរលោកគេអីមកមិនតបទៅតែហ្នឹងមានមកគាត់ណាបញ្ជាក់ថាចែកដីរបស់អ្នកសំដែងគឺត្រូវតែអាននិយាយឲ្យល្អដល់ដៃលៀងអញ្ចឹងទៅហ្នឹងបណ្ដាលតាមយៈថាកម្មទៅហើយបូជាទៅពុទ្ធគូបូជាយ៉ាងណាឲ្យសមរម្យដូច្នេះអាបូជាសំរម្យហ្នឹងគឺអីក៏អាចបូជាបានដែរយើងមើលតាមសំគាល់តែការនិយាយថាអីបូជាបានហ្នឹងគឺថារបស់ដែលយើងអាចញ៉ាំបាននឹងអាចនិយាយការយើងដាក់បូជាទាំងតែប្រតិញ្ញាបូជាទៅការណាដែលក៏អោបអោបហ្នឹងយើងធ្វើទៅតែទឹកអស់ឯហ្នឹងក៏យើងបានតែប្រមាណដាក់ប្រភពអស់បានពីជំនាញអីចឹងតែឆ្ងាយទៅហើយការអីហ្នឹងក៏យើង
បូជាតាមសង្ឃោដែលមានក្លិននេះបូជាក្លិនទៅបូជារូបរូបទានបូជាក្លិនទៅតាមហ្នឹងចឹងទៅហើយផ្លែឈើហើយយើងមានបំពោជាពេលល្ងាចព្រះអង្គមានឆាននិយាយទេមានបូជាពេលសម្រាប់ចឹងទៅផ្លែឈើទឹកផ្លែឈើនិងមានការកាអីផ្សេងៗហ្នឹងមានបូជាពេលសម្រាប់ចឹងទៅអាទឹកផ្លែឈើណាដែលមានការមានអីនោះយើងបំពោជាពេលល្ងាចយើងមើលថាអ្នករសាផលសិតឬពិភពសំឆាននិយាយបានយើងបូជាពេលសនាសានពុទ្ធក៏បូជាចាំដូចនេះទឹកសតនេះក៏បូជាបានពេលជាតិក៏បូជាបានចង្កាននេះយើងចង់បូជាទេតក៏បានដែរញាតិញោមថាញោមម្នាក់នៅក្នុងពេញណាក៏ឃើញថាបូជាចង្កានពេលព្រលឹមឡើងក៏ក្រោកពីព្រលឹមម៉ោង7 6កន្លះនេះក៏ថ្វាយចង្កានព្រះអង្គម្ដងណាព្រោះពេលថ្ងៃត្រង់ម៉ោង10កន្លះម៉ោង11ហ្នឹងគាត់ណាំបាយឆ្អិនក៏មុននឹងហូបហ្នឹងគាត់នៅទីខាងនោះទៅថ្វាយព្រះអង្គម្ដងទៀតហើយបានគាត់សេសាំងពីព្រះអង្គបានគាត់ហូបខ្លួនគាត់ចឹងគាត់តែធ្វើអញ្ចឹងមុននឹងញ៉ាំអាហារពេលទៅគាត់ទៅថ្វាយព្រះអង្គម្ដងពេលថ្ងៃគាត់មុននឹងញ៉ាំអាហារថ្ងៃហ្នឹងគាត់ទៅថ្វាយព្រះអង្គម្ដងអាហ្នឹងគេធ្វើបានណាហ្នឹងគាត់មានពេលវេលាគ្រប់គ្រាន់ហ្នឹងហើយគេមករកតែបននៅផ្ទះមួយនៅចំការដងចឹងគាត់ធ្វើអញ្ចឹងគាត់គេបនទៅធ្វើមករកឆ្នាំហ្នឹងគាត់ធ្វើតែចឹងយ៉ាងគឺគាត់លះបង់ពេលវេលាគាត់ចាស់ហើយតែកូនទៅដល់លុយកាក់អញ្ចឹងគាត់អត់មានខ្លួនអីគាត់បូជាជីវិតគាត់សម្រាប់ព្រះរតនត្រ័យគាត់តែធ្វើអញ្ចឹងហ្នឹងយើងធ្វើបានយើងធ្វើតែផ្លែឈើតែអីយើងតែសំគួរតែយើងពេលល្ងាចយើងមកតែពិភពសាមយើងយើងបូជាអញ្ចឹងព្រះសំណសានគាត់នឹងនិយាយតែនឹងជាសំគួរហើយសម្រាប់បូជាដល់ព្រះសំណសានគាត់នោះគេជាអីហ្នឹងក៏យើងនៅតែហ្នឹងតែអរគុណណាស់កណែសូមអរគុណទៀតកណែសូមសួរបន្តទីលោកចាស់គ្រូដូចជាកណ្ដីលោកចាស់គ្រូទៅលើកមកអញ្ចឹងញោមមួយដែលគាត់បូជាបាយហ្នឹងគាត់ពិសាបាយហ្នឹងបន្ទាប់ពីសូមពីព្រះអង្គហ្នឹងគាត់យ៉ាងម៉េចដែរលោកចាស់គ្រូទៅបាយហ្នឹងគាត់យកទៅណាដែលគាត់បូជារាល់ថ្ងៃហ្នឹងសូមអនុញ្ញាតសួរទីទៀតលោកចាស់គ្រូគាត់យកមកទទួលទានផងគាត់អឺអរគុណគាត់ណាស់មួយម៉ោងហ្នឹងចឹងតែកន្លះម៉ោងហ្នឹងល្មមគាត់គិតថាល្មមនឹងអាចក៏អង្គឆានហើយចឹងយើងមើលទៅណាយើងមើលថាតើព្រះអង្គអាចរយៈពេលព្រះអង្គឆានវាធម្មតាហ្នឹងកន្លះម៉ោងពូម៉ោងហ្នឹងយ៉ាងយូរហើយព្រោះការឆានរបស់គ្រប់សំដៅថ្ងៃហ្នឹងក៏ឆានយូរដែរ10នាទី5នាទីហ្នឹងមកឆានហើយហ៎យើងគិតថាកន្លះម៉ោងហ្នឹងល្មមគិតថាព្រះអង្គទ្រង់ឆានរួចគេទៅនាំចិត្តឲ្យយើងចឹងតែហើយយើងប្រសុំពីព្រះអង្គមកវិញតែឬក៏យើងបូជាហើយយើងមានអីផ្សេងញ៉ាំផ្សេងក៏ញ៉ាំតែស្អាតតែយើងអានេះគណៈសូមអរគុណទៀតគណៈសូមសារភាពថាគណៈមានមច្ឆតិទេពីមុនមកចំណុចហ្នឹងគណៈគិតថាធ្វើចឹងអត់ត្រូវទេមិនអាចបូជាទៅព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គប្រេតនិព្វានហើយតាមវិធីហ្នឹងទេអីគណៈខុសមែនតើគណៈសូមបេតុសូមទំពោះណាពុទ្ធធម៌ផ្សងគណៈជួយទៀតគណៈសូមអរគុណទៀតអឺណែអីទៀតចឹងបានស្ដាប់ធម៌ហ្នឹងអីទៅយើងនៅកន្លែងណាដែលខុសនៅខ្វះខាតយើងកែលម្អទៀតអាចជាអីទេបើស្ដេចណាក៏អញ្ចឹងតែណាដូចជា
មានរងទៀនបានជើយើងត្រូវមកទៀនព្រះអង្គនេះផ្លែព្រះអង្គហើយពីម៉ោងក្រោយហ្នឹងឬក៏ពីម៉ោងក្រោយតាមសំគាល់ទៅណាសុំពីព្រះអង្គវិញទៅមានដងគេទៅដងផ្លែទៅដងពីកាទៅមានផ្លែកាមានផ្លែជើផ្លែជើនេះទីហ្នឹងផ្លែទៅតាមសំគាល់វិញហើយក៏សុំពីព្រះអង្គយ៉ាងឆ្នាំវិញទៅអាអ្នកយើងតាមចិត្តអំដីបូជាព្រោះតាំងពីហ្នឹងត្រូវមានតែដោះហ្នឹងគឺអំនិសិតបូជានិងបដិបត្តិបូជានៅព្រះអង្គសាស្ត្រនេះជាមួយនឹងការបដិបត្តិប៉ុន្តែនឹងបដិសេធមិនឲ្យអំនិសិតបូជាទេនឹងត្រូវធ្វើតាំងពីហ្នឹងយ៉ាងណាតាំងចិត្តញាតិញោមខាងម៉ាងយើង9 10នាទីតែយើងលើកម៉ាងរហូតពីខាងផ្ដល់ឱកាសញោមអានចេះដល់ផ្សេងផ្សេងខាងនេះទៀតផងដែរin some good on favorably to me so that I can so that more than you find for me to my body sathu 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 akunjasu sathu akunjasu on the way from my family